លោកជំទាវជុកសុផានីសមាជិកាក្រុមប្រឹក្សាខេត្តនិងជាប្រធានគណៈកម្មការត្រួតត្រងសាលាមត្តេយ្យពោធិ៍សាត់និងលោកស្រីម៉ែនផូលីអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់បានអញ្ជើញចូលរួមក្នុងពិធីជូនប័ណ្ណសរសើរនិងចែករង្វាន់ក្មួយក្មួយសិស្សានុសិស្សមត្តេយ្យពោធិ៍សាត់នាឱកាសបិទបវេសនកាលឆ្នាំសិក្សា 2018-2019 នាព្រឹកថ្ងៃទី12ខែសីហាឆ្នាំ2019លោកស្រីវងណារិទ្ធនាយិកាសាលាមត្តេយ្យពោធិ៍សាត់បានជម្រាបជូនថានេះជាលើកទី1ដែលលោកជំទាវជុកសុផានីសមាជិកាក្រុមប្រឹក្សាខេត្តនិងជាប្រធានគណៈកម្មការត្រួតត្រងសាលាមត្តេយ្យពោធិ៍សាត់រួមជាមួយនាយិកានិងអ្នកគ្រូរៀបចំប្រារព្ធពិធីចែកប័ណ្ណសរសើរនិងរង្វាន់ដល់សិស្សានុសិស្សនាឱកាសបិទបវេសនកាលឆ្នាំសិក្សា 2018-2019 មត្តេយ្យពោធិ៍សាត់ស្ថិតក្នុងបរិវេណបឋមសិក្សាពោធិ៍សាត់ក្នុងភូមិពញែក2សង្កាត់ផ្ទះព្រៃក្រុងពោធិ៍សាត់មានអគារ3ខ្នង11បន្ទប់បុគ្គលិក14នាក់សិស្ស390នាក់ក្នុងនោះសិស្សកម្រិតខ្ពស់5ថ្នាក់ចំនួន235នាក់ត្រូវបានឡើងថ្នាក់ទី1បាន 100% សិស្សកម្រិតមធ្យម3ថ្នាក់ចំនួន115នាក់ត្រូវឡើងថ្នាក់កម្រិតខ្ពស់ 100% និងសិស្សកម្រិតទាប1ថ្នាក់ចំនួន40នាក់ឡើងថ្នាក់កម្រិតមធ្យម 100% លទ្ធផលទាំងអស់នេះគឺផ្ដើមចេញពីការខិតខំពីសំណាក់បុគ្គលិកមាតាបិតានិងអាណាព្យាបាលសិស្សពិសេសឯកឧត្តមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តនិងលោកជំទាវបានគាំទ្រឧបត្ថម្ភក្នុងការចូលរួមចំណែកទាំងអស់គ្នាដែលនាំឲ្យកម្មវិធីរៀននិងបង្រៀននេះមានភាពរលូនលោកស្រីម៉ែនផាលីអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់បានសម្ដែងនូវការអបអរសាទរចំពោះលទ្ធផលនៃការរៀននិងបង្រៀននិងការចូលរួមគាំទ្រពីសំណាក់មាតាបិតានិងអាណាព្យាបាលសិស្សទាំងអស់ដែលបានខិតខំជំរុញកូនចៅបានមកសិក្សារៀនសូត្រនៅក្នុងសាលាមត្តេយ្យជាថ្នាលនិងជាគ្រឹះដំបូងសម្រាប់ឈានទៅថ្នាក់បន្តបន្ទាប់ក្មួយក្មួយជាសិស្សមត្តេយ្យទាំងអស់មានឱកាសពេញលេញក្នុងការរៀនសូត្រត្រឹមត្រូវមានទីកន្លែងស្អាតល្អនិងមានសម្ភារៈគ្រប់គ្រាន់ទំនើបហើយក៏ជាសាលាមត្តេយ្យឈានមុខមានគុណភាពខ្ពស់ដែលមានកម្មវិធីបង្រៀននិងរៀនស្របទៅតាមប្រព័ន្ធអប់រំលើសពីនេះសាលាក៏បានបញ្ចូលកម្មវិធីសិក្សាបន្ថែមដូចជាសិល្បៈរបាំគំនូរនិងបំណិនជីវិតដែលជាតម្រូវការដ៏ចាំបាច់របស់សិស្សគ្រប់រូបបញ្ជាក់ឲ្យឃើញថាសិស្សដែលទទួលបានការសិក្សាសាលាមត្តេយ្យពោធិ៍សាត់នេះពិតជាទទួលបានទាំងទេពកោសល្យសមត្ថភាពនិងចំណេះដឹងពិតប្រាកដតែទោះជាយ៉ាងនេះក៏ដោយក្នុងនាមអាជ្ញាធរខេត្តសូមឲ្យមាតាបិតានិងអាណាព្យាបាលសិស្សទាំងអស់បន្តការចូលរួមគ្រប់សកម្មភាពសម្ដៅធ្វើយ៉ាងណាឲ្យកម្មវិធីមត្តេយ្យសិក្សាមួយនេះកាន់តែមានភាពទាក់ទាញនិងមានការចាប់អារម្មណ៍ពីគ្រប់មជ្ឈដ្ឋាននិងកាន់តែមានការអភិវឌ្ឍមួយកម្រិតថែមទៀតដោយបានការចូលរួមឧបត្ថម្ភថវិកាចំនួន3លានរៀលពីឯកឧត្តមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តនិងលោកជំទាវព្រមទាំងសប្បុរសជនមាតាបិតានិងអាណាព្យាបាលសិស្សផងនោះគណៈកម្មការត្រួតត្រងសាលាមត្តេយ្យក៏បានរៀបចំនិងផ្ដល់ជូនដល់សិស្សនិទ្ទេសអាចំនួន135នាក់ក្នុងម្នាក់ទទួលបានប័ណ្ណសរសើរមួយអមដោយរង្វាន់មានសៀវភៅ3ក្បាលខ្មៅដៃ3ដើមសិស្សនិទ្ទេស B និង C ចំនួន237នាក់ក្នុងម្នាក់ទទួលបានសៀវភៅ2ក្បាលខ្មៅដៃ2ដើមនិងសិស្សមិនបានជាប់ចំណាប់ថ្នាក់ចំនួន18នាក់ក៏បានជូនសៀវភៅ1ក្បាលខ្មៅដៃ1និងជាប់លុបផងដែរ